ទស្សនជនជាទីមេត្រីបើតាមមន្ត្រីជាន់ខ្ពស់របស់សាលាខេត្តព្រះសីហនុបានថ្លែងប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងថាភ្ញៀវទេសចរនៅលើកប៉ាល់ Westerdam ចំនួន20នាក់មានបញ្ហាសុខភាពបន្តិចបន្តួចពាក់ព័ន្ធទៅនឹងក្រពះពោះវៀននិងរាករូសជាដើមប៉ុន្តែមិនមានរោគសញ្ញាវីរុសកូរ៉ូណានោះទេក្រៅពីនាវា Westerdam បានចតនៅកំពង់ផែខេត្តព្រះសីហនុក្រោយមានការអនុញ្ញាតពីសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី13ខែកុម្ភៈឆ្នាំ2020លោកស្រី Eva Queen Bing អគ្គរដ្ឋទូតបារាំងប្រចាំនៅកម្ពុជានិងព្រមទាំងតំណាងស្ថានទូតសហរដ្ឋអាមេរិកកាណាដាហូឡង់និងអូស្ត្រាលីជាដើមបានចុះទៅត្រួតពិនិត្យដោយផ្ទាល់នៅខេត្តព្រះសីហនុដែលមានជនជាតិរបស់ខ្លួនស្ថិតនៅលើកប៉ាល់យាកទេសចរមួយនេះនេះបតាមន្ត្រីជាន់ខ្ពស់ប្រាប់បណ្ដាញព័ត៌មាន Fresh News នៅរុស្ស៊ីថ្ងៃត្រង់ថ្ងៃទី13ខែកុម្ភៈឆ្នាំ2020លោកគួយចម្រើនអភិបាលខេត្តព្រះសីហនុបានឲ្យដឹងថាអាជ្ញាធរនិងក្រសួងសុខាភិបាលបានរៀបចំដាក់វិធានការការពារច្បាស់លាស់ណាស់ដោយមិនឲ្យមាននរណាចូលទៅជិតឬអ្នកដំណើរក្នុងនាវាទេសចរ Westerdam ចូលទៅដោយសេរីនោះទេលុះត្រាតែមានការពិនិត្យពីក្រុមគ្រូពេទ្យត្រឹមត្រូវយោងតាមបញ្ជីអ្នកដំណើរដែលអង្គភាពព័ត៌មាន Fresh News ទទួលបានពីអាជ្ញាធរខេត្តព្រះសីហនុបានបង្ហាញឲ្យឃើញថានាវាទេសចរខ្នាតយក្ស Westerdam មានផ្ទុកអ្នកទេសចរចំនួន41ជាសះក្នុងនោះមានជនជាតិអាមេរិកច្រើនជាងគេដែលចំនួនមានរហូតដល់651នាក់ជនជាតិកាណាដា271នាក់អង់គ្លេស127នាក់ជាសះដតៃជាបន្តបន្តទៀតសូមបញ្ជាក់ផងដែរថាប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនបានអនុញ្ញាតឲ្យនាវាទេសចរខ្នាតយក្សដែលមានម្ចាស់ជាជនជាតិហូឡង់កាត់អាមេរិកនិងមានមូលដ្ឋាននៅសហរដ្ឋអាមេរិកចូលសម្ចតនៅកំពង់ផែខេត្តព្រះសីហនុរបស់កម្ពុជាក្រោយពីប្រទេសនឹងកោះសរុបចំនួន6បដិសេធមិនឲ្យនាវាដ៏ធំមួយនេះចូលចតដោយសារភ័យខ្លាចអ្នកដំណើរមានផ្ទុកវីរុសកូវីដ-19ថ្មីការអនុញ្ញាតឲ្យចូលចតនេះធ្វើឡើងបន្ទាប់ពីមានការធានាច្បាស់លាស់ពីអ្នកគ្រប់គ្រងនាវាទេសចរ Westerdam ថាមនុស្សទាំងអស់នៅលើកប៉ាល់មិនមាននរណាម្នាក់ផ្ទុកវីរុសកូវីដ-19ប្រភេទថ្មីឬ COVID-19 នោះទេសម្រាប់ស្ថានទូតអាមេរិកក៏បានប្រកាសអំពីលេខទូរស័ព្ទសម្រាប់ពលរដ្ឋអាមេរិកដែលត្រូវការជំនួយបន្ទាន់ដែលអាចតាក់ទងទៅកាន់លេខទូរស័ព្ទ +855 23 728 402សម្រាប់ម៉ោងធ្វើការនឹងលេខ +885 23 728 000បន្ទាប់ពីម៉ោងធ្វើការផងដែរ